ក្រសួងការបរទេសអ៊ុយក្រែនក្រុងកាហូវអាយ៉ាគេអរ៉ាទទួលទូតហុងគ្រីមកទៅអញ្ជើញត会いអភិការលើកឡើងដែលជាយុវរដ្ឋមន្ត្រីហុងគ្រីលោក Victor Orbán ប:=\និយាយអំពីអ៊ុយក្រែននេះបាទតាមការជញ្ជួយរបស់ទីភ្នាក់ងារសារព័ត៌មាន AFP នៅថ្ងៃទី28ខែមករាឆ្នាំ2023 ការប្រកាសខੰងលើនេះហាក់បញ្បង្ហាញពីតំណែងតំណងគម្រិតទីបរាជប្រទេសចិត្តខាងទាំងពីរអ្នកនាំពាក្យក្រសួងការបរទេសអ៊ុយក្រែនលោក Oleg Nikolaenko បានឲ្យដឹងថាលោកបានបានបានប្រាប់អ្នកសារព័ត៌មានថាអ៊ុយក្រែនជាទឹកដីគ្មានមនុស្សហើយប្រៀបធៀបវាទៅនឹងប្រទេសអាហ្វហ្គានីស្ថានអ៊ុយក្រែនចាត់ទុកថាការអត្ថាធិប្បាយបែបនេះគឺมันអាចទទួលយកបានទាំងស្រុងទីក្រុង Budapest កំពុងចង់បំផ្លាញតំណែងតំណងហុងគ្រីនិងអ៊ុយក្រែន អ្នកនាំពាក្យក្រសួងការបរទេសរុងនេះបានបញ្បន្ថែមថាឯកអគ្គរដ្ឋទូតហុងគ្រីនឹងត្រូវក៏ហៅទៅកាន់ក្រសួងការបរទេសអ៊ុយក្រែនដើម្បីពិភាក្សាដោយស្មោះត្រង់យើងរក្សាស្ថិតក្នុងការຈັດវិធានការផ្សេងទៀតជាការឆ្លើយតបគួរបញ្ជាក់ថា ᄁ ាលពីថ្ងៃសប្តាហ៍សប្តាហ៍នេះនាយករដ្ឋមន្ត្រីបាននិយាយថាប្រទេសហុងគ្រីនឹងបោះឆ្នោតវ៉េតូរាល់ការដាក់ទណ្ឌកម្មរបស់សហភាពអឺរ៉ុបប្រឆាំងនឹងប្រទេសរុស្ស៊ីដែលពាក់ព័ន្ធនឹងធ am ពុលនុយក្លេអ៊ែហុងគ្រីមានរោងចក្រនុយក្លេអ៊ែ ដែលផលិតដោយរុស្ស៊ីហើយក្រំនិងពង្រីកថែមទៀតកម្មវិធីនេះឧបត្ថម្ភដោយឱសថជកា V Active ជីវិតកាន់តែរីករាយកាន់តែរសរវើក